មនាលមាមានចិត្តបាប អ្នកកុំមើលងាយថាឥតមាននរណាមួយស្គាល់អញដូច្នេះឡើយ។ ព្រំឯណាក្តី បរិស័ទរបស់ព្រំឯណាក្តី ព្រំព្រះជាឯណាក្តី សុទ្ធតែលុះក្នុងកណ្ដាប់ដៃនៃអ្នកទាំងអស់។ តថាគតបានស្គាល់កតិនិងអនុភាពរបស់ពួកព្រំថែមទៀតផង។ តថាគតនេះមិនមែនជាបុគ្គលស្មើនឹងអ្នកទាំងឡាយទេ។ តថាគតឃើញភ័យក្នុងភពផង ឃើញនៅពួកសត្វដែលកំពុងស្វែងរកនៅភពនិងពិភពផង ហើយមិនបានពោលសរសើរ គឺមិនស្វែងរកភពណាមួយ ទាំងមិនប្រកាន់នៃសេចក្តីត្រេកអរក្នុងភពឡើយ។ ព្រះមុនិនពិនគុដងផ្ចាញ់មហាព្រំឈ្មោះពកា សម្គាល់ថាអាត្មារុងរឿងដៅគុណបរិសុទ្ធ ដៃកាន់អសិរពឹស គឺចិត្តទ្រឹសដ៏មោះមុត កាន់ខុសផ្លូវសម្ពុទ្ធ មិនលើកលាក់លះបងប្រា ទ្រង់ឈ្នះដោយពិធីឱសថវិសេសសម្រាន ផ្សំត្រូវគប់សន្តាន គឺព្រះញាណប្រោះទេសនា រីជ័យមង្គលចូលមានដល់អ្នករាល់គ្នា ដោយតែជះជ័យាឈ្នះព្រមាឥតមានមង